មេស្រីតូចម្នាក់បានរកឃើញគំនូរមួយដែលព្រះមហាក្សត្រមេដាបានថែរក្សាដោយទ្រព្យសម្បត្តិអមតៈក្នុងគំនូរនោះមានកូនឆ្មាមួយប៉ុន្តែវាខ្វះសរសៃមុខមួយក្មេងស្រីយកជុកគំនូរមកគូបន្ថែមសរសៃមុខឆ្មាមិនគិតថានៅវិនាទីបន្ទាប់កូនឆ្មានៅក្នុងគំនូរបានប្រែក្លាយជាសត្វរស់ពិតក្មេងស្រីភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយទើបដឹងថានាងអាចធ្វើឲ្យគំនូររស់ឡើងវិញបានកូនឆ្មានោះក៏ក្លាយជាទ្រព្យសំណាងរបស់គ្រួសារនាងផងដែរបន្ទាប់មកពេលនាងដឹងថាពូជូវាងព្រះអង្គទី9កំពុងជួបជំងឺភ្នែកធ្ងន់នាងបានប្រើអំណាចជុកគំនូរគូរុកជាតិអស្ដកកម្រមួយដែលអាចព្យាបាលភ្នែកបានពូជូវាងដែលធ្លាប់ភ្នែកខ្វាក់ទាំងសងខាងបន្ទាប់ពីព្យាបាលបានអាចមើលឃើញវិញមនុស្សទាំងអស់ចាប់ផ្ដើមជឿថាក្មេងស្រីនេះគឺជាកុបកាយសំណាងតូចក៏របស់រាជវង្សប៉ុន្តែប៉ុន្មានថ្ងៃមុននេះនាងនៅតែជាក្មេងស្រីអនិច្ចាសុំអាហារបរិភោគតាមផ្លូវថ្ងៃមួយនាងចាប់បានប៉ោតមួយក្រុងនឹងយកទៅឲ្យម្ដាយបរិភោគតែពេលត្រឡប់ទៅដល់នាងឃើញម្ដាយបានស្លាប់ដោយសារអត់ឃ្លាននាងនៅសល់តែម្នាក់ឯងគ្មានផ្ទះសម្បែងអ្នកស្រីវាងម្នាក់ឆ្លងកាត់ឃើញនាងគួរឲ្យអាណិតសួរថានាងនៅមានសាច់ញាតិទៀតទេក្មេងស្រីទឹកភ្នែកហូរនិយាយថានាងនៅមានឪពុកហើយនាងយកសញ្ញាសម្គាល់មួយដែលមានរូបនាងក្រញាំ4អ្នកស្រីវាងភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះឪពុកក្មេងស្រីនេះគឺជាព្រះអង្គម្ចាស់ពីចុងរាជវង្សមុនកាលពីមុនម្ដាយនាងធ្លាប់យកសាកសពខ្លួនឯងទៅស្នាក់នៅព្រះរាជវាំងដើម្បីសុំឲ្យព្រះអង្គម្ចាស់ទទួលស្គាល់កូនតែព្រះអង្គមិនព្រមសូម្បីតែពេជ្រមួយគ្រាប់ដែលជាកេរ្តិ៍មរតកចុងក្រោយក៏ត្រូវបានបំបែកចោលក្មេងស្រីគ្មានអត្តសញ្ញាណម្ដាយគឺជាប្រពន្ធតូចមិនមានសិទ្ធិអ្វីឡើយបន្ទាប់មកព្រះអង្គម្ចាស់នាំប្រពន្ធថ្មីនិងកូនស្រីថ្មីចាក់ចេញទៅអ្នកស្រីវាងអាណិតណាស់ប៉ុន្តែខ្លួនឯងក៏មានកូន3នាក់ត្រូវចិញ្ចឹមមិនអាចទទួលក្មេងស្រីនេះបានទេបានតែយកនំមួយដាក់ឲ្យនាងហើយចាក់ចេញទាំងទឹកភ្នែកនៅពេលក្មេងស្រីធ្លាក់ក្នុងភាពអស់សង្ឃឹមស្រាប់តែអង្គរាជបន្ទាស់អធិរាជអភិបាលឆ្លងកាត់ទីនោះគាត់គឺជាអ្នកដែលគ្រប់គ្រងប្រទេសបន្ទាប់ពីអធិរាជស្លាប់ជាមនុស្សដែលដៃខ្ជាប់ខ្ជួនបំបត្តិអភិបាលពុករលួយជាច្រើនពេលឃើញក្មេងស្រីក្រីក្រគាត់គិតដល់ព្រះមហាក្សត្រមេតាដែលតែងតែទាមទារចង់បានចៅស្រីដូច្នេះគាត់សួរក្មេងស្រីថាចង់មានឪពុកទេព្រះអង្គម្ចាស់នាំក្មេងស្រីចូលវាំងប្រកាសថាបានយកចៅស្រីតូចម្នាក់មកវិញពេលព្រះមហាក្សត្រមេតាឃើញក្មេងស្រីនាងមានសុភាពរៀបសារនិយាយល្អពេលហៅយាយព្រះមហាក្សត្រមេតាសប្បាយចិត្តយ៉ាងខ្លាំងទទួលស្គាល់នាងភ្លាមជាចៅស្រីពិតនាងប្រកាសថាអ្នកណាហ៊ានធ្វើបាបក្មេងស្រីនេះនាងនឹងមិនអត់អន់ទេបើទោះបីជាអង្គរាជបន្ទាល់មិនទាន់ចូលចិត្តក្មេងស្រីខ្លាំងតែព្រះមហាក្សត្រមេតាស្រឡាញ់នាងដូចទ្រព្យពេលដាក់ជើងមាន់ឲ្យក្មេងស្រីនាងវិញយកទៅឲ្យឪពុកសិនធ្វើឲ្យព្រះមហាក្សត្រមេតាស្រឡាញ់នាងកាន់តែខ្លាំងពីថ្ងៃនោះមកវាសនារបស់ក្មេងស្រីបានផ្លាស់ប្ដូរទាំងស្រុងក្នុងគំនូរនោះកូនឆ្មាមួយខ្វះសរសៃមុខមួយដូច្នេះក្មេងស្រីបានសុំខ្ចីជួគំនូរដើម្បីគូបន្ថែមមនុស្សជុំវិញគិតថាក្មេងកំពុងលេងសើចមិនមានអ្វីពិសេសឡើយប៉ុន្តែពេលនាងគូចប់កូនឆ្មានៅក្នុងគំនូរបានប្រែក្លាយជាសត្វរស់ពិតព្រះមហាក្សត្រមេតាឃើញហេតុការណ៍នេះភ្លាមក៏ទទួលស្គាល់ថាក្មេងស្រីគឺជាពលសំណាងតូចដែលស្ថានសុខផ្ញើមកមិនទាន់ទេស្រាប់តែមានដំណឹងបន្ទាន់ពីព្រំដែនការពារព្រំដែនត្រូវបានបំបាក់ជាបន្តបន្ទាប់ដោយសារយុទ្ធសាស្ត្រលេចធ្លាយអង្គរាជបន្ទាល់វេនយានប្រញាប់ចេញទៅដោះស្រាយស្ថានភាពយោធានៅពេលក្មេងស្រីកំពុងព្រួយបារម្ភអំពីឪពុកនាងស្រាប់តែរកឃើញថានាងអាចស្ដាប់យល់ពាក្យសម្ដីរបស់កូនឆ្មាបានអ្នកអាចស្ដាប់ខ្ញុំឬទេបានបន្ទាប់ពីខ្ញុំគូសរសៃមុខឲ្យអ្នកកូនឆ្មានិយាយថាមានតែព្រះអង្គទី9អង្គសង្គ្រាមទើបអាចដោះស្រាយវិបត្តិនេះបានប៉ុន្តែព្រះអង្គទី9តាំងពី3ឆ្នាំមុនបានរងរបួសធ្ងន់ក្នុងសង្គ្រាមការសម្រេចចិត្តខុសឆ្គងបណ្ដាលឲ្យទាហានជាច្រើនស្លាប់ភ្នែករបស់ព្រះអង្គក៏រងគ្រោះយ៉ាងខ្លាំងពីថ្ងៃនោះមកព្រះអង្គគ្រោះនៅក្នុងភាពអស់សង្ឃឹមគិតតែចង់ស្លាប់ថ្ងៃនេះព្រះអង្គត្រៀមបិទខ្លួនឯងម្ដងទៀតកូនឆ្មាប្រញាប់នាំក្មេងស្រីទៅពេលទៅដល់ឃើញព្រះអង្គទី9កំពុងចង់យកដាវធ្វើអត្តឃាតមិនស្ដាប់នរណាទាំងអស់រហូតដល់ព្រះមហាក្សត្រមេតានិងអង្គរាជបន្ទាល់មកដល់ទាន់ពេលទើបព្រះអង្គឈប់ចលនាបន្ទាប់ពីនោះក្មេងស្រីបានស្នាក់នៅថែរក្សាព្រះអង្គទី9ជារៀងរាល់ថ្ងៃនាងកាន់ដៃបង្កើតឈើច្រត់ឲ្យព្រះអង្គហើយប្រាប់ថារបួសភ្នែកនេះគឺជាមេដាយការពារប្រជាជនទាំងអស់គឺជាវីរបុរសរបស់ព្រះអង្គដោយសារការលើកទឹកចិត្តនិងការរួមដំណើររបស់ក្មេងស្រីចិត្តរឹងរបស់ព្រះអង្គទី9ត្រូវបានរំលាយព្រះអង្គព្រមទទួលការព្យាបាលតែជំងឺភ្នែកនេះត្រូវការអស្ថកុមមួយឈ្មោះអាក្រេម៉ូនីកដែលដុះតែនៅតំបន់ត្រជាក់សូម្បីតែគ្រូពេទ្យរាជវាំងក៏រកមិនឃើញនៅពេលមនុស្សទាំងអស់កំពុងព្រួយបារម្ភក្មេងស្រីបានប្រើអំណាចជក់គំនូរគូវ៉ាស់អាក្រេម៉ូនីឡើងមកពូនេះមែនជាឱសថដែលពូកំពុងនិយាយមែនទេមែនហើយនេះជាអាក្រេម៉ូនីពិតប្រាកដរាជវង្សទាំងមូលជឿថាក្មេងស្រីគឺជាផ្កាយសំណាងពិតប្រាកដភ្នែកព្រះអង្គទី9ក៏បានជាសះស្បើយវិញភ្លាមនោះព្រះអង្គទី9សូមដឹកនាំទ័ពចេញសង្គ្រាមផ្ទាល់ក្នុងរយៈពេលត្រឹម1ខែបានបំបាក់ស្ត្រូវទាំងស្រុងអង្គរាជបន្តដឹងច្បាស់ថាការស្ដារភ្នែកព្រះអង្គទី9ទាំងអស់គឺដោយសារក្មេងស្រីហើយតាំងពីយូរហើយគាត់បានចាត់ទុកនាងជាកូនស្រីពិតដូច្នេះគាត់សម្រេចរៀបចំពិធីអបអរសាទរ3ថ្ងៃក្រោយហើយប្រកាសតែងតាំងក្មេងស្រីជាព្រះនាងតែបន្ទាប់ពីពិធីចាប់ផ្ដើមក្មេងស្រីបានជួបកូនស្រីព្រះអង្គម្ចាស់ដួងវាង
ซินจินกระถาក្មេងស្រីមកលួចយកឪពុកពីខ្លួនដូច្នេះបានរុញនាងដួលលួចយកខ្សែពេជ្ររបស់នាងបង្ខំឲ្យនាងនឹងសុំអភ័យទោសក្មេងស្រីមិនព្រមការឆ្លុះធ្វើឲ្យចានលើតុត្រូវបានបុកធ្លាក់ស្នាមកែវបានកោសអ្នកទាំងពីរព្រះអង្គគង់ចាស់មកឃើញហេតុការណ៍ដោយមិនសួរពីត្រូវខុសបញ្ជាឲ្យក្មេងស្រីសុំទោសស៊ីនជីនយកខ្សែពេជ្រជាឧបករណ៍គំរាមបើមិននឹងបំបែកវាជាពីរដំណឹងនេះឆ្លងទៅដល់អង្គ្រិចបន្តភ្លាមអ្នកណាហ៊ានធ្វើបាបកូនស្រីរបស់ខ្ញុំព្រះមហាក្សត្រមេតានិងព្រះអង្គទី9ក៏ដឹងរឿងដែរទាំងពីរខាងខ្លាំងនឹងនាំមនុស្សមកពិធីភ្លាមនៅពេលក្មេងស្រីមិនព្រមស៊ីនជីនបានបំបែកខ្សែពេជ្រពិតហើយធ្វើជាអភ័យទោសថាខ្ញុំផ្លាត់ដៃក្មេងស្រីទប់ទឹកភ្នែកមិនបានអង្គ្រិចបន្តខឹងខ្លាំងរុញស៊ីនជីនដួលទង្គិចនឹងជើងតោម្ដាយស៊ីនជីនឃើញកូនរងគ្រោះខឹងសម្បានឹងត្រៀមចូលវាយក្មេងស្រីតែពួកគេមិនដឹងឡើយថាគ្រោះមហន្តរាយកំពុងខិតជិតមកដល់ព្រះអង្គគង់ចាស់កំពុងតែប្រញាប់មកជួយក្មេងស្រីដោយកំហឹងពេញទំហឹងហើយព្រះអង្គនឹងមិនអត់អន់ឲ្យក្រុមមនុស្សអាក្រក់ទាំងនេះឡើយ